េចក្តីជូនដំណឹងស្តីពីការប្រឡងអាហារូបករណ៍សម្រាប់ឆ្នាំសិក្សា 2017-2018 នេះនៅសាកលវិទ្យាល័យគ្រប់គ្រងនិងសេដ្ឋកិច្ច UME សាខាខេត្តកំពង់ចាមនៅថ្ងៃទី29ខែកញ្ញាឆ្នាំ2017ដូច្នេះសូមសិស្សានុសិស្សទាំងអស់មកដាក់ពាក្យប្រឡងនៅសាកលវិទ្យាល័យ UME ចាប់ពីថ្ងៃផ្សាយដំណឹងនេះតទៅរហូតដល់ថ្ងៃទី27ខែកញ្ញាឆ្នាំ2017សូមអរគុណ។